បាទជាធម្មសូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនាតាមដានវីដេអូនៅក្នុងការរៀនភាសាអង់គ្លេសទាំងអស់គ្នាប្រធានបទក្នុងថ្ងៃសៅរ៍ហ្នឹងគឺខ្ញុំចង់លើកបង្ហាញពីចំណុចវេយ្យាករណ៍មួយទាក់ទងពីការប្រើប្រាស់បាទ relative pronoun នៅក្នុង relative clause បាទ adjective clause ក៏បាន relative clause ក៏បានដែរបងប្អូនខ្លះគាត់ឥតច្បាស់ឬក៏សង្ស័យទៅទាំងពី relative clause ស្អីគេ relative clause ហ្នឹងគឺដូចគ្នាទៅនឹង adjective clause ដែរណាបាទអញ្ចឹងយើងអាចហៅថា relative clause ក៏បាន adjective clause ក៏បានដែរហើយrelative clause ឬបាទ relative pronoun ហ្នឹងមាន5ចំណុចដែលយើងអាចបាទដែលយើងប្រើនៅក្នុង relative clause ណាដូចជាពាក្យ whose បាទ which that who ឬក៏ whom អូខេឥឡូវយើងចាប់ផ្ដើមសិក្សាអំពីរបៀបនៅក្នុងការប្រើប្រាស់ relative pronoun នៅក្នុង relative clause ដូចតទៅអូខេយើងមាន there are 5 បាទ the 5 relative pronoun that are used in adjective clause relative pronoun មាន5ដែលត្រូវបានគេប្រើនៅក្នុង adjective clause បាទ adjective clause បើកវងកញ្ចក់បន្តិចគេប្រើ adjective clause ដើម្បី modify ឲ្យ noun យល់ទេ modify ឲ្យ noun ដូចទៅនឹងគុណនាម adjective ដែរគេប្រើគុណនាមឬក៏ adjective ដើម្បី modify មានន័យថាម៉េចមានន័យថាបញ្ជាក់លក្ខណៈនៃឲ្យនាមឥឡូវខ្ញុំឧទាហរណ៍ជាភាសាខ្មែរថាភ្នំធំបាទភ្នំធំអាធំហ្នឹងវា modify ឬក៏បញ្ជាក់ឲ្យភ្នំអូខេ big mountain អញ្ចឹងភ្នំមិនភ្នំវាធំអូខេអញ្ចឹងបានគេប្រើ adjective ដើម្បី modify ឬក៏បញ្ជាក់លក្ខណៈនៃឲ្យ noun ឬក៏ noun phrase ក៏បានដែរអញ្ចឹង relative pronoun បាទគេប្រើវានៅក្នុង adjective clause ឬក៏ relative clause ហ្នឹងបាទអូខេមានដូចជា5គឺពាក្យ who ពាក្យ which ពាក្យ that ពាក្យ whose ពាក្យ whom ហើយខ្ញុំនឹងបង្ហាញពីរបៀបនៃការប្រើប្រាស់បាទ relative pronoun ទាំង5ចំណុចនេះដល់បងប្អូនទាំងអស់គ្នាឲ្យយល់ពីរបៀបនៃការប្រើប្រាស់បាទ relative pronoun នីមួយៗអូខេឥឡូវយើងចាប់ដើមទៅអូខេយើងមើលនៅក្នុងបាទនេះ who គេសំដៅទៅលើគេ refer to យើងបកប្រែសំដៅអញ្ចឹងគេប្រើ who ដោយសំដៅទៅលើមនុស្សអូខេអញ្ចឹងប្រើ who នេះបាទសម្រាប់លើបាទសំដៅទៅលើមនុស្សហើយពាក្យ which សំដៅទៅលើរបស់របរបាទស្អីក៏ដោយដូចជានេះមានកន្ត្រៃមានកតាបមានកុំព្យូទ័រមានសម្ភារៈបាទផ្សេងទៀតអញ្ចឹងគេប្រើ which បាទសំដៅទៅលើរបស់របរ thing ណាបាទហើយ that នេះ refer to either people or thing មានន័យថាម៉េច that នេះអានេះវាចាក់ខ្សែបាទ that នឹងចាក់ខ្សែប្រើបានទាំងបាទមនុស្សផងប្រើបានទាំងរបស់របរផងអញ្ចឹង that នឹងលក្ខណៈថាចាក់ខ្សែប្រើអាណាក៏បានដែរបានទាំងបាទ people បានទាំង thing អូខេបាទនេះតើតើការប្រើប្រាស់ who which that ចូលមកចំណុចមួយទៀតមកអូខេឧទាហរណ៍នេះ everyone turn and look at តូយ៉ាគឺជាឈ្មោះគេទេ who was still standing behind my girlfriend បាទមនុស្សគ្រប់គ្នា everyone ណាមនុស្សគ្រប់គ្នាបាទងាកក្រឡេកមើល turn and look at នេះយើងបកប្រែថាងាកក្រឡេកមើលតូយ៉ាបាទតូយ៉ាហ្នឹងគឺជាមនុស្សដែលអញ្ចឹងគេប្រើពាក្យ who នេះជំនួសទៅនឹងពាក្យតូយ៉ាមកដល់ចំណុចហ្នឹងគេលែងប្រើថាតូយ៉ាទៀតហើយគេប្រើ relative pronoun អូខេជំនួសទៅនឹងពាក្យថាតូយ៉ាអញ្ចឹងបានគេប្រើពាក្យ who ណាបាទសំដៅទៅលើមនុស្ស who was still standing behind my girlfriend ដែលបាទឈរនៅពីក្រោយមិត្តស្រីរបស់ខ្ញុំ Kali's old coffee machine which hadn't worked in years suddenly started to work បាទម៉ាស៊ីនកាហ្វេចាស់របស់ Kali ដែលអញ្ចឹងអានេះតើតើពីរបស់ប្រើប្រាស់ណាអាម៉ាស៊ីនកាហ្វេហ្នឹងណា
bà chắc là nó cái hai tha bàแต่ต้องไปซิงระบออันเชิงយើងប្រើ which ដើម្បីជំនួសឲ្យរបស់នឹងគេលេខប្រើអានឹងម្ដងទៀតហើយអូខេហើយគេដាក់ comma ដោយសារតែនេះវាជា extra information សំបីតែប្រយោគខាងលើមិញនេះ who was អានឹងគ្រាន់តែជា extra information ទេ which had done work in years អូខេគេដាក់ comma មួយទៀតមកអូខេដែលមិនដំណើរការអស់រយៈពេលជាច្រើនឆ្នាំមកហើយភ្លាមនោះបានចាប់ដើមដំណើរការវិញបាទចឹងយើងដឹងណានេះអូខេ Charlie old coffee machine គេគឺជារបស់មួយយ៉ាងហើយយើងប្រើ which ដើម្បីជំនួសទៅនឹងប្រធានមួយនឹងបាទអញ្ចឹងអានោះវាដើរតួជាប្រធានណា who ក៏ដើរតួជាប្រធាន which ក៏ដើរតួជា subject ឬក៏ប្រធាននឹងឯងអញ្ចឹងក្នុងចំណោមការប្រើ who ហើយ which យើងដឹងហើយយើងអាចប្រើ that ក៏បានដែរអូខេ that អាចប្រើជំនួស who ក៏បាន that អាចប្រើជំនួសទៅនឹងពាក្យថា which ក៏បានដែរក៏ប៉ុន្តែបើសិនបើវេយ្យាករណ៍បើសិនបើយើងចាក់ខ្សែអញ្ចឹងយើងប្រើ that អញ្ចឹងលក្ខណៈថាយើងគឺជាមនុស្សសាមញ្ញគឺជាមនុស្សធម្មតាដែលមិនសូវចេះឬក៏យល់វេយ្យាករណ៍ច្បាស់លាស់ណាអានេះលក្ខណៈគេវាយតម្លៃយើងអញ្ចឹងបើសិនបើយើងច្បាស់តែទៅពីការប្រើបាទប្រើប្រាស់តែទៅពី relative pronoun ហ្នឹងយើងដាក់ who យកមកទៅឬក៏ which យកមកទៅអូខេបាទអូខេតែទៅពីការប្រើពាក្យ whose ជាបបបែតារបស់អាហ្នឹងបង្ហាញពីកម្មសិទ្ធិអ្វីមួយអញ្ចឹងទម្រង់នៃ possessive ទម្រង់កម្មសិទ្ធិនៃជាគេអញ្ចឹង whose នេះគេបញ្ជាក់ថាជាទម្រង់កម្មសិទ្ធិរបស់ who បាទរបស់នរណាម្នាក់ណាអញ្ចឹងគេប្រើពាក្យ whose ដើម្បីបង្ហាញពីកម្មសិទ្ធិបាទរបស់នរណាម្នាក់មែនអញ្ចឹងគេបញ្ជាក់ថា whose begin and adjective clause បាទចាប់ផ្ដើមជាមួយនឹង adjective clause ដែលពិពណ៌នាអ្វីមួយដែលជាកម្មសិទ្ធិ belong to យល់បើជាកម្មសិទ្ធិឬក៏ជាផ្នែកបាទនៃនរណាម្នាក់ឬក៏អ្វីមួយដែលលើកឡើងនៅក្នុង main clause ស្អីគេ main clause គឺ independent clause មានន័យថាម៉េចប្រយោគឯករាជ្យប្រយោគដែលអាចឈរនៅតែឯងបានអានឹងគេថា main clause ឬក៏ independent clause subject បង verb អានឹងគេថា main clause ហើយគេថានិយាយមកគេស្ដាប់បានសរសេរមកគេអាចទទួលយកបានវាផ្ទុយទៅនឹង sub clause ឬក៏ dependent clause អានេះគ្រាន់តែបើកមើលចូលបន្តិចទេមិនពាក់ព័ន្ធជាមួយនឹង who ទេអូខេបន្តទៀតមក home នេះបាទនរណាគេណាយើងបបដែលអាតាមពិតអា relative pronoun ហ្នឹងយើងបបដែលទាំងអស់ហ្នឹងបាទអញ្ចឹងជាទម្រង់កម្មបត្តិនៃពាក្យ who អញ្ចឹងជាទម្រង់កម្មបត្តិនៃពាក្យ who អញ្ចឹងគេប្រើ home ដើម្បីសំដៅទៅលើទម្រង់កម្មបត្តិរបស់ who ហើយកុំច្រឡំបាទការប្រើរវាង home ហើយ home លក្ខណៈថាម៉េច home បូក subject បូក verb ប៉ុន្តែបើ who អត់មាន subject បូក verb ទេ who បូកនឹងកិរិយាសព្ទបូកកម្មបត្តិយកមកអានេះតើមានការប្រើ home ហើយ who ញាត់ច្រឡំគ្នាបាទ home ឈរនៅបាទ stand for សំដៅទៅលើនាមដែលគេដែលទទួលសកម្មភាពពីកិរិយាសព្ទនៅក្នុង adjective clause អញ្ចឹងគេប្រើ home នេះដែលបីបង្ហាញពី noun មួយដែលទទួលសកម្មភាពបាទទទួលរងសកម្មភាពពីបាទកិរិយាសព្ទនៅក្នុងបាទ adjective clause បាទឥឡូវយើងមកមើលឧទាហរណ៍ទាក់ទងពីការប្រើពាក្យ whose ហើយនឹង whom This is the boy whose mother work for my company នេះគឺជាក្មេងប្រុសមួយរូបឬក៏ម្នាក់ក៏បានដែរដែលអញ្ចឹងយើង whose យើងបបដែលអូខេដែលមិនដែលម្ដាយរបស់គាត់អញ្ចឹងយើងលេខដាក់ពាក្យថា boy apostrophe s ទៀតហើយយើងប្រើពាក្យ relative pronoun គឺ whose ហើយយើងបបថាដែលម្ដាយរបស់គាត់អូខេអា who ហ្នឹងគឺសំដៅទៅលើបាទរបស់នេះ boy ដាក់ apostrophe s មកដែលម្ដាយរបស់គាត់ឬក៏មានន័យថា his យើងប្រើ his ក៏បានដែរមានន័យអញ្ចឹងណាដែលម្ដាយរបស់គាត់ធ្វើការឲ្យក្រុមហ៊ុនរបស់ខ្ញុំបាទអានេះទៅតាំងពី whose បាទ Rathi was the teacher whom Halin met in 2017 Rathi គឺជាគ្រូបង្រៀនម្នាក់ដែលនេះវាជាកម្មបត្តិបាទជា object បាទជាកម្មបត្តិ Helen បាទបានជួបនៅក្នុងឆ្នាំ
2017 អញ្ចឹងបានជួបពីណាគេបានជួប teacher នឹងឯង teacher ហ្នឹងពីណាគេគឺ whom នេះអញ្ចឹងគេលេងប្រើhe បាទ him ហើយថាបើអានេះមកពី him បាទដោយសារ teacher មិនជាប្រុសបាទដោយសាររដ្ឋធីគាត់ជាប្រុសចំណុចហ្នឹងចង់បញ្ជាក់ថា whom គឺជាកាមបទរបស់គេអាស័ព្ទណាគេអាស័ព្ទ made ពីណាគេ whom បាទម្ដងទៀតរដ្ឋធីគឺជាគ្រូបង្រៀនម្នាក់ដែល Halin បានជួបកាលពីឆ្នាំ 2017 បាទអានេះពាក់ព័ន្ធទៅនឹងការប្រើប្រាស់ whose ហើយនឹង whom ឥឡូវចូលមកធ្វើលំហាត់ទាំងអស់គ្នាពាក់ព័ន្ធទៅនឹង relative pronoun ហើយខ្ញុំមានលំហាត់5ដើម្បីឲ្យបងប្អូនទាំងអស់គ្នាធ្វើហើយបាទ comment នៅខាងក្រោមវីដេអូហ្នឹងដើម្បីឲ្យខ្ញុំកែថាបងប្អូនទាំងអស់គ្នាជ្រើសរើសយកចម្លើយត្រឹមត្រូវអត់អញ្ចឹងបងប្អូនអាចកត់ចូលទៅក្នុងសៀវភៅហើយធ្វើហើយផ្ញើមកឲ្យខ្ញុំមកអូខេហើយមាន5ហ្នឹងបងប្អូនអាចនេះទៅអានហើយជ្រើសរើសតើគូដាក់ who ឬក៏ which ឬក៏ whose បាទ who ឬក៏ which ឬក៏ who ឬក៏ which ឬក៏ who អញ្ចឹង5ហ្នឹងហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងធ្វើអនុវត្តលំហាត់មួយនេះបាទទាំងអស់គ្នាអូខេប៉ុណ្ណឹងចុះចំពោះការទស្សនាតាមដានវីដេអូនៅក្នុងការរៀនវេយ្យាករណ៍នៅក្នុងថ្ងៃនេះគ្រប់ជម្រាបលា